ឥឡូវអាជាហ្នឹងចង់កាន់ជើងថៃទៀតនោះក្តៅក្តៅអញបើក Facebook មើលអញឡើងញ័រសាញ់ឃើញអាជានិយាយ កូនគេកូនយើងធ្វើការនៅនោះខ្ញុំចូលទៅអាណិតគ្នាខ្លះសាពាក់ម៉ាស់អត់ហ៊ានបើកម៉ាស់ខ្លាចគេថតប្រហោះជេហើយស្ងាត់ឈឹងអានឹងឯងដែលមិនមានធัวយើងខឹងឯណោះវាយអីគេថាខឹងគោវាយអង្គលហ្នឹងហើយស្មានតែយើងឈប់ចូលប៉ុណ្្នឹងហើយថៃគេឈប់អស់គ្រាប់បាញ់យើងហ៎បើគេចង់បាញ់យើងធ្វើពហិការប៉ុណ្្នឹងណាតែថៃអស់គ្រាប់បាញ់យើងហ៎យើងគិតឃើញបន្តិចខំស៊ីរបស់វាវាបានចំណេញទៅទិញគ្រាប់បាញ់ក្បាលយើងទៀតយើងប្រឆេះគ្នាចឹងហ៎ វាថាយើងធ្វើពហិការមិនប្រើផលិតផលថៃហ្នឹងយើងអ្នកអត់យុត្តិធម៌សពថ្ងៃហ្នឹងណាអញប្រាប់ហើយគិតទៅអាវុធមានតែមួយហ្នឹងគត់គឺអាពហិការមិនប្រើរបស់ថៃតែមួយហ្នឹងគត់បើហើយអត់ពហិការទេអារបស់ថៃនឹងនៅតែប្រើប្រាស់ងាប់ហើយសេដ្ឋកិច្ចថៃនៅតែដើរហ្នឹងវាចាំតែចរចាជាមួយយើងទៅមានតែមួយគត់ហ្នឹងខ្មែរយើងមានកំភ្លើងឯណាបាញ់គេមានតែពហិការហ្នឹងមួយគត់លេងអាខ្ជាថាពហិការហ្នឹងមិនត្រូវទេអាខ្ជាអញបើក Facebook ឡើងឃើញអានឹងឡើងញ័រសាច់ហ្មងហើយវាទៅថតណាទៅថតជាមួយនឹងស្ត្រីទី1ស្រុកខ្មែរប្រពន្ធនាយករដ្ឋមន្ត្រីយើងហ៎យល់ទេគ្រប់ត្រូវគ្នាឥឡូវឯនោះប្រពន្ធនាយករដ្ឋមន្ត្រីយើងគ្រប់ត្រូវខ្មែរធ្វើពហិការមិនប្រើរបស់សៀមប្រពន្ធនាយករដ្ឋមន្ត្រីយើងធ្វើគ្រប់ត្រូវពហិការហើយដល់ពេលអាខ្ជានេះប្រឆាំងនឹងពហិការអាចុយម្រាយអុយវានិយាយស្អីស្អីច្រើនណាស់វាថាអ្នកធ្វើពហិការហ្នឹងអ្នកជ្រុលនិយមឯងសិតតែអ្នកដែលលក់របស់ប្រឆាំងជាមួយសៀមហើយលក់មិនដាច់វាថាលក់សាំងអីចឹងណា PTT សាំងសៀមហើយដល់ពេលអាអ្នកលក់សាំងប្រឆាំងមួយសៀមហ្នឹងក្រាស់សាំងផ្សេងផ្សេងហ្នឹងអាហ្នឹងហើយដែលជេសៀមលឺលឺជាងគេពីព្រោះវាលក់ផលិតផលហ្នឹងវាអត់ដាច់ដល់ពេលអញ្ចឹងវាខំប្រឹងជេរសៀមទៅឲ្យខ្មែរទាំងអស់ហ្នឹងស្អប់សៀមហ្នឹងទៅឲ្យខ្មែរហ្នឹងមកចាក់សាំងអាសាំងផ្សេងពី PTT នឹងទៅអាចោងាប់អាម្ចាស់ក្រាស់សាំង P អាម្ចាស់ក្រាស់សាំងដែលថាប្រឆាំង PTT ហ្នឹងមានប្រមាណគ្រាប់ហ្នឹងយល់ទេគឺថាខ្មែរទូទៅតាជេសៀមហ្នឹងប្រឆាំងមួយសៀមហ្នឹងយីអាខ្ជានេះ។